ាត់នេះលោកជុកអាគាត់នេះផ្សាយល្អវើយសាច់ក្រអាំងពិសេសនេះនៅវត្តស្លែងពិតជាមានរសជាតិណាបងប្អូនលោកភ្លេចណាពេលដែលខ្ញុំថតរូបមិនហើយហើយញ៉ាំចូលញ៉ាំនៅល្ងាចថ្ងៃអាទិត្យនេះហ្នឹងហើយការដំណើរកំសាន្តពីខេត្តតាកែវត្រឡប់មកវិញក្រោយពីយកទានភាសាទៅប្រគេនលោកនៅវត្តធម្មវិន័យចឹងតែត្រឡប់វិញចូលញ៉ាំសាច់ក្រអាំងនៅហាងកំសាន្តសោភ័ណដែលមានលក់សាច់ក្រកគ្រឿងក្លែមគ្រប់មុខកុំភ្លេចលេខទូរស័ព្ទបងប្អូន0955060608នេះជាម៉ូយរបស់ខ្ញុំដែរដែលមានរសជាតិសាច់ក្រកហ្នឹងកុំភ្លេចហ្នឹងអូខេអរគុណបាទ